ក្រៃមាត់ជាទីមេត្រីក្រៃលំតិចមែងខ្លាយទេមិនចាស់ពៀនស្រាប់តែសម្ដេចដីជោហ៊ុនសែនមានប្រសាសន៍បែបនេះចែចង់ដឹងថាតើសម្ដេចបានមានប្រសាសន៍បែបណានោះឥឡូវយើងតាមដានកម្មវិធីលំអិតទាំងអនគ្នាកម្មវិធី Khmerodian Idol រដូវកាលទី4បានឈានមកដល់វគ្គផ្ដាច់ព្រ័ត្រហើយបន្តពីធ្វើការប្រកួតប្រជែងជាមួយនឹងបេក្ខភាពរាប់ពាន់អ្នកទូទាំងប្រទេស ដោយរៀបរៃថ្ងៃទី28ខែសីហាឆ្នាំ2022នេះប៉ៃកភាពជើងខ្លាំងនៅសอลតៃ4រូបប៉ុណ្ណោះនៅក្នុងនោះមានដូចជានាងដាវីនស៊ឹមច័ន្ទពុនលឺលឹមតិចម៉េងនិងថុលសុភិតិដែលសុសសឹងតើជាប៉ៃកភាពមានទឹកដមសម្លេងពីរោះទទួលបានការគ្រប់គ្រងចរន្តពីសํานាក់ទស្សនវិកជនរហូតមកដល់វគ្គផ្ដាច់ប្រតនេះ ជាការប្តនៅទីបំផុតអ្នកដែលคล้ายទៅជាម្ចាស់เปียน Cambodian Idol រដូវកាលនេះគឺបានទៅលើបពេកជនលឹមតិចម៉េងមកពីខេត្តកំពង់ចាមដែលរូបលោកពិតជាស័ក្តិសមคล้ายទៅជាម្ចាស់เปียนពិតជាទទួលបានការគ្រប់គ្រងខ្លាំងពីសំណាក់แฟนแฟนហូកញ្ជ្រียวពេញស្ទូឌីយោតែម្ដងដោយឡែកបន្តពីតិចម៉េងคล้ายទៅជាម្ចាស់เปียนគេក៏បានឃើញ សម so -no so ្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិនៃចក្រកម្ពុជាបានបង្ហោះនៅរូបលឹមតិចមេងហើយក៏មានប្រសាទបែបនេះថាសូមអបអសាទរចៅលឹមតិចមេងទីបំផុតជោគជ័យត្រូវបានទៅលឺអ្នកឈ្នះដែលសម្ដេចកំររនឹងបង្ហោះនៅរូបតារាណាដែលខ្ល ਾਇ ទៅជាម្ចាស់ពានខ្លាំងណាស់តើបតេតិចមេងនោះទេដែលសម្ដេចពេញចិត្ត ជានៅទីបំផុតម្ចាស់ពៀនបានទៅលើលឹមតិចម៉េងដែលបងប្អូនជាច្រើនពិតជាពេញចិត្តខ្លាំងមែនតើជាការពិនលឹមតិចម៉េងគឺជាបពេកជនមួយរូបមានការតស៊ូខ្លាំងមែនតើគាត់នៅក្មេងប៉ុន្តែប្រវត្តិនៃការចង់ចូលសិល្បៈការតស៊ូរបស់គាត់គឺមិនតិចឆ្នាំនោះឡើយឥឡូវនេះគាត់ទទួលបានចោគជ័យហើយសូមបងប្អូននៅតែបន្តគាំទ្រតិចម៉េងរហូតទៅ អរគុណបងប្អូនទាំងគ្នាតេតតងក្នុងកម្មវិធីនេះបានក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា